គេប្រមាថមើងងាយបានគេប៉ះពាល់បានទេយ៉ាងនេះមួយនោះមួយត្រូវខ្លួនឯងនឹងតតាំងប៉ុណ្ណឹងហើយឈ្នះមកមិនចង់ចាញ់ទេចាញ់គេវាឈឺចិត្តណាស់តែខ្លួនឯងនឹងវាស្ទើរតែឈ្នះអីយ៉ាងទៅឬក៏ចាញ់គេទៅវាខ្មាស់គេចង់ប្រឹងឆ្លោះប្រឹងតតាំងដើម្បីឲ្យខ្លួនឯងនឹងវាសាគ្រាន់បាតែរឿងបញ្ញខណ្ឌនឹងទីផុតទៅមានអីបញ្ញខណ្ឌជាឃាតកសត្វសត្វបញ្ញខណ្ឌនឹងអត់មានទៅត្រេកអរនឹងយើងបានឈ្នះឬក៏កើតទុករឿងយើងចាញ់ទេរឿងយើងឈ្នះរឿងចាញ់អាហ្នឹងវាជារឿងរបស់យើងមិនតែបញ្ញខណ្ឌទៅត្រេកអរឬក៏ទៅទោសមនុស្សអីជាមួយនឹងយើងអត់ទេដល់ពេលចាស់ក៏ចាស់ទៅដល់ពេលឈឺក៏ឈឺទៅដល់ពេលស្លាប់ក៏ស្លាប់ទៅមានបញ្ញខណ្ឌមកទ្រាំរស់នៅជាមួយយើងកុំស្លាប់អីអត់ទេយើងខំថែទាំណាស់រត់ទៅឈឺទៅទៀតថ្នាក់ថ្នមមានឲ្យធ្វើការធ្ងន់ខ្លាចឈឺជាផុតពីឈឺអីអត់ទេត្រូវតែឈឺត្រូវតែអាពាធពេលណាមួយនឹងឲ្យដែរបាទថាចិនអាស្រ័យវត្តដាក់នេះអត់បានដឹងថាតែខ្លួនឯងកើតទុកនឹងមកពីអីណាកើតទុកមកអំពីបញ្ញខណ្ឌមិនគិតនាំគ្នាលះបញ្ញខណ្ឌទៅជាចង់បានបញ្ញខណ្ឌនឹងមកជារបស់ខ្លួនហ្នឹងតែដែលវងវែងទៅតែម្ដងណាវងវែងអ្វីដែលជាហេតុនាំឲ្យកើតទុកយើងគួរតែខ្លាចយើងគួរតែកិច្ចយើងគួរតែលះបង់នេះមិនត្រឹមតែមិនខ្លាចមិនលះបង់ទេទៅសវ៉ាទៅចាប់យកមកទៅហួងហែងមកចំពោះបញ្ញខណ្ឌនឹងហើយត្រូវការຕົកទៀតទៅត្រូវការຕົកលំបាកចិត្តទួញយងមានភ្នែកជោគមានទឹកភ្នែកជោគខ្លួនជោគប្រាណគ្រប់ទឹកកំណើគ្រប់ទឹកអត្តភាពនឹងទៅនឹងដែរសង្សារវត្តនឹងអត់មានទីបំផុតនឹងព្រោះតែมันបានឃើញអំពីការពិតនៃបញ្ញខណ្ឌនឹងថាជាអ្វីនឹងដល់តែព្រះសម្មាសម្ពុទ្ធជនស្រីព្រះអង្គត្រាស់ដឹងមកព្រះអង្គសម្ដែងថាបញ្ញខណ្ឌនឹងជាទុក្ខទេអ្នកទាំងឡាយកុំហួងហែងកុំចោតកុំចាត់ប្រកាន់ទៅនៅក្នុងបញ្ញខណ្ឌនឹងថាជាសត្វជាបុគ្គលឡើយអត់មែនជាយើងទេព្រះអង្គសម្ដែងចឹងមកដែរយើងអត់តន់ជឿដូចជឿខ្លះមិនជឿខ្លះប៉ុន្តែនៅសិបិសិពិលអត់តន់បានច្បាស់ណាដូចជាមនុស្សវិញទៅចឹងវិហារបែរមុខទៅកើតសោះហ្នឹងឯងនេះទៅតាវិហារបែរមុខទៅជើងចឹងទៅអញ្ចឹងក៏វង្វេងដឹងថាវិហារបែរមុខទៅកើតបើតែជាចេះចឹងមិនចឹងយ៉ាងយើងយើងវង្វេងទៅជាចេះអត់គេប្រាប់ថាណោទៅកើតកណោអរេខ្ញុំថាទៅកើតកណោវិញហ្នឹងហើយមនុស្សយើងអាស្រ័យនៅក្នុងវត្តៈនេះដែរមនុស្សយើងសពថ្ងៃវង្វេងទិសទាំងអស់ហ្នឹងព្រោះតែបានដឹង
ទាំងដែលបានដឹងហើយក៏នៅតែមិនព្រមទទួលអញ្ចឹងនឹងទីកើតប្រកាសខាងណាតាំងតែទីកើតទៅហ្នឹងប៉ុន្តែចិត្តនៅតែបង្អើលទៅថាទីកើតទៅជើងអញ្ចឹងទៅតាំងវិញទៅចំណាសត្វលោកហ្នឹងក៏ពងវិញទៅក្នុងវត្តដាក់ហ្នឹងដែរណាព្រះអង្គសម្ដែងថាបញ្ញខណ្ឌហ្នឹងជាទុកទេណាបញ្ញខណ្ឌហ្នឹងជាទុកកសច្ចៈយើងកើតទុកមកហ្នឹងក៏ព្រោះតែបញ្ញខណ្ឌហ្នឹងហើយដូចជាមិនជឿទេមិនតន់ជឿនឹងនឹងព្រោះអាស្រ័យទៅនៅក្នុងវត្តដាក់នេះមនុស្សយើងនឹងចាប់ប្រកាន់ហួងហែងមកអស់កាលដ៏យូរមកហើយនឹងឲ្យថាត្រឡប់ទៅការមិនហួងហែងវិញហ្នឹងវាជារឿងលំបាកណាស់នឹងចឹងបានថាត្រូវស្ដាប់រឿយរឿយដែលពាក្យដដែលនឹងស្ដាប់រឿយរឿយទៅញាតិញោមនឹងមានបញ្ញាបន្តិចម្ដងបន្តិចម្ដងដំបូងឡើយនឹងស្ដាប់ញយល់សោះពាក្យដឹងជាទុកមិនទេស្ដាប់ញយល់ដឹងមិនមែនជារបស់ខ្លួនយ៉ាងម៉េចទេតែមិនទាន់បានយល់មិនទាន់បានជាក់ច្បាស់តែដល់ញាតិញោមស្ដាប់ពាក្យហ្នឹងតដែលទៀតដែលស្ដាប់តដែលហ្នឹងទៅវាដូចជាមានបញ្ញាភ្លឺបន្តិចម្ដងដើមឡើយហ្នឹងងើបឈឹងអត់មានប្រកបឡើយគេថាមកហ្នឹងប្រកែកនឹងគេទៀតបើមិនមែនជារបស់ខ្ញុំបើមិនមែនជារបស់អ្នកឯងវាយម្ដាយមើលរំឈឺលើអាហ្នឹងឯងយើងប្រកែកឲ្យមាំអញ្ចឹងទៅហ្នឹងតែដល់តែបានសមាគមរាប់រកជាមួយនឹងធម៌របស់សពអរះទៅឬពាក្យហ្នឹងទៅយកទៅពិចារណាវាពិតមែនដែរអត់ណោះដែលថាបញ្ញខណ្ឌមិនមែនជារបស់ខ្លួនហ្នឹងវាពិតឬមិនពិតចេះគិតចេះពិចារណាតិចម្ដងឬពាក្យដដែលហ្នឹងមកទៀតបញ្ញាហ្នឹងវាកើតចម្រើនតិចម្ដងណាដូចជាយើងស្រោចទឹកស្រោចដំណាំអញ្ចឹងយើងអង្គុយស្រោចអត់ដឹងថាដើមឈើហ្នឹងវាលាស់ទេណាស្រោចមួយថ្ងៃបន្តិចអត់សូវដឹងដូចជាដើមឈើនៅតែដែរអញ្ចឹងទៅតែតែយើងផ្លិចយូរទៅដោយដើមឈើធំតិចហ្នឹងយ៉ាងណាការដែលយើងអប់រំសតិអប់រំបញ្ញាតិចម្ដងដឹងដើមឡើយហាក់ដូចជាថាយើងនឹងអត់បានពាល់ត្រូវនៅក្នុងព្រះសុធម្មទេដូចជាមិនបានយល់ច្បាស់ទេប៉ុន្តែដល់តែយើងត្រង់ពិចារណារស់នៅត្រង់រស់នៅស្ដាប់ពិចារណាទៅសតែភ្លឺតិចម្ដងនេះវាដូចជាយើងឈប់វែងទឹះចឹងណានៅយូរទៅវាលែងវែងអូទឹះខាងកើតនេះទេតើនឹងឈប់វែងព្រោះនៅចឹងទៅយ៉ាងណាដែលយើងនៅពិចារណានៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធទេយិតយោមនឹងបានឧបនិស្ស័យបាននៅបញ្ញាតិចម្ដងដែលយើងបណ្ដោះពូជអញ្ចឹងណាដំបូងអត់ឃើញអត់តែមានឫសផងយកទៅដាក់នៅនឹងដីនោះតែដល់តែយើងស្រោចទឹកផងអីផងថែទាំផងទៅវាដោះពលកពកមកណាវាចាក់ឫសទៅ
ដោះបានទៅជាមេទៅជាស្លឹកអីតូចតូចចឹងទៅនឹងហើយគឺជាការបណ្ដោះផ្សាំយ៉ាងណាការបណ្ដោះផ្សាំនៅសពុសតិពុយបញ្ញាហ្នឹងគឺត្រូវតែបណ្ដោះដែលស្រោចទឹកគឺព្រះសធម្មហ្នឹងបើយើងបណ្ដោះឲ្យអត់ស្រោចទេវាអត់រស់ទេងាប់ហើយតន្តស្រោចតន្តថែទាំអញ្ចឹងញាតិញោមចូលមកថែទាំចូលមកស្រោចនៅព្រះសទ្ធម្មសម្រាប់សតិស្មារតីរបស់យើងនឹងហើយប្រហែលថ្ងៃហើយអត់បានរៀនអីទេណាវល់ទៅរឿងដើរណាដឹងតរឿងយើងម្ដងណារឿងណារឿងផ្លេចអស់លេងមកខ្ញុំណាថារឿងវិធូរឿងភូរទត្តនិករាជណារឿងភូរទត្តនិករាជហ្នឹងចង់លើកឡើងអំពីការរក្សានៅសិលរបស់ព្រះបរមពុរិស័ទនៅព្រះបរមពុរិស័ទហ្នឹងអត់ទ្រាំអត់ធ្មត់ដើម្បីរក្សានៅសិលនឹងប៉ុន្តែនិយាយពីខាងដើមរឿងនៅក្នុងនគរពិរិណស័យហ្នឹងក៏មានការកើតនៅសភាពវឹកវរឡើងដោយពពួកនាគទាំងឡាយហ្នឹងមកអុកឡុកខាងព្រះជាទាំងស្ដេចនាគឈ្មោះព្រះបាទធរណតហ្នឹងក៏បានដែលបញ្ជាឲ្យពួកនាគទាំងឡាយហ្នឹងមកក្នុងឋានក្នុងពិភពនាគហ្នឹងមកក្រុងព្រះនិស័យទាំងអស់ហើយនិមិត្តខ្លួនហ្នឹងធំធំណាហើយនៅតែគ្រប់កលែងតាមខ្លោងទ្វារផងណាតាមស្រះទឹកផងតាមប្រលានឬចុងឈើអីជាដើមនឹងពេញសិទ្ធិតពោះទាំងអស់ណាឃើញពោះវាពេញក្រុងវាពេញនគរធំធំហ្នឹងញោមធំធំដឹងជាភ័យបណ្ណាទៅទេណាម្នាក់នឹងចង់បានប្រពន្ធមនុស្សមកពីដើកគេណែនាំអាចដើកនឹងគេទៅណាធ្វើរាជទូតអីណាមកព្រះជាមានតែដឹងអីខំហើយបានប្របាទទធរតនឹងលើកពពួកនាគវងនាគមកគំរាមកំហែងព្រះជានៅក្រុងព្រានស័យនឹងហើយបកលនាងសមុទ្រជាមកបើមិនបកលមកទេគឺនឹងធ្វើឲ្យអ្នកស្រុកនឹងភ័យខ្លាចហើយនឹងចឹងទៅបានអ្នកទាំងឡាយនឹងដែលមានសម្បល់ច្រើននឹងក៏បានស្ដាប់ពាក្យរបស់ព្រះបាទធរណតដែលបានជាមកឲ្យទៅបៀតបៀនណាឲ្យទៅបន្លាចពួកអ្នកនគរប៉ុន្តែកុំឲ្យបៀតបៀនឲ្យគេស្លាប់ឡើយហើយក៏ពពួកនាគទាំងអស់ហ្នឹងក៏ចូលទៅកាន់ក្រុងបរិណស័យមិនបានបៀតបៀនបុគ្គលណាមួយទេនាគទាំងឡាយដែលមានរាងកាយមានសរីរៈធំហ្នឹងក៏សំយងខ្លួនក្នុងបរិជ្ជនិវេសឋានហើយនៅក្នុងស្រះទឹក
ហើយត្រង់ផ្លូវដើរនឹងព្រះលៀនលួងព្រះលៀនខាងមុខនឹងលើចុងឈើនឹងក៏មានផងលើខ្លោងទ្វារនឹងក៏មានទៅទៀតសិញណានៃពួកអ្នកស្រុកនឹងផ្អើលជួយឆោណាពួកស្រីស្រីនឹងខ្លាចជាងគេហ្នឹងឃើញនាគនឹងបានឃើញពស់នឹងពស់តូចតែមួយក៏ខ្លាចដែរណាខ្លាចណាស់តែឲ្យចឹងទៅរត់ប្រសែកប្រសាចព្រោះខ្លាចនាគនារីទាំងឡាយជាច្រើនបានឃើញនាគទាំងនោះកំពុងសំយងខ្លួនលុះឃើញពួកនាគបើកពពាក៏យំពពាបើកពពាធំធំមកយំកន្ទុកកន្ទែងអីចឹងទៅនឹងបានពួកជននៅក្នុងក្រុងព្រានសីនឹងមានសេចក្តីតក់ស្ដុតកាត់ក្តីក្តៅក្រហាយអញ្ចឹងក៏លើកដៃកន្ទុកន្ទែងថាសូមឲ្យព្រះរាជានឹងប្រទាននៅនាងធីតាដល់នាគរាជទៅព្រះអង្គព្រោះនាគនឹងគេមកចង់បាននៅបុត្រីរបស់ព្រះរាជាឈ្មោះនាងសមតជាសូមឲ្យព្រះអង្គនឹងប្រទាននៅនាងនឹងទៅឲ្យគេទៅព្រះអង្គហើយមើលទៅនាងនឹងសម្បើមណាស់ពេញនគរពេញក្រុងហើយនឹងអញ្ចឹងទៅព្រះរាជានឹងក៏បានបកគោលឲ្យទៅក្នុងកាលនោះដាច់នាងនឹងទៅគម្រាមផ្ទាល់ហ្មងណាទៅដល់កន្លែងកលាបន្ទុំនឹងពាត់ពន់ដោយរង្វេលរបស់ខ្លួននឹងធំតែភ្នែនហុំណារាជាតក់ស្លុតបានថាយើងនឹងបកលនៅនាងសមតជាឲ្យអ្នកឯងណាស្ដេចនាគគាត់ថាបានបកលឲ្យប៉ុណ្ណឹងបបួលគ្នាត្រឡប់ទៅវិញទៅឆ្ងាយចេញពីវាំងបន្តិចនិមិត្តធ្វើប្រសាទមួយយ៉ាងធំណាហើយពួកនាគទាំងអស់ហ្នឹងនិមិត្តខ្លួនទៅជាមនុស្សទាំងអស់លែងទៅជានាគបានទៅជាមនុស្សយ៉ាងទៅហើយនាងសមតជាមានដឹងឯណាអត់ឲ្យឯណាបៀតបៀនអត់ឲ្យឯណាដឹងថាជានាគទៀតអត់ឲ្យពពួកនាគទាំងឡាយហ្នឹងឲ្យដឹងឯបានវៃតាវាជាបាព្រមតតហ្នឹងក៏បានឡើងទៅលើប្រាសាទនាំបុត្រីរបស់ខ្លួនហ្នឹងដាក់បើកនៅសីហបញ្ឈរមើលបើកបង្អួចទៅក៏ឃើញប្រាសាទរបស់ស្ដេចនាគក៏បានប្រាប់ទៅបុត្រីថាបៃតានឹងបកលបុត្រីឲ្យទៅព្រះរាជាដែលមានការតាំងព្រះរាជនិវេសនៅខាងនោះឯងណាយ៉ាងទៅបុត្រីក៏ព្រមណាគេដង្ហែទៅពួកនាគមកដង្ហែហើយនិមិត្តធ្វើជាមនុស្សដង្ហែទៅកាន់កន្លែងអភិសេកនៅទីនោះទៅមានការរៀបចំអភិសេកសម្បើមណានៃនឹងហើយរាជាព្រះបាទខត្រតស្ដេចនាគណាក៏បានប្រាប់ពួកនាគទាំងអស់ថាអ្នកទាំងឡាយមិនត្រូវសម្ដែងខ្លួនជានាគឲ្យនាងសមតជាភ័យខ្លាចឡើយអត់ឲ្យដឹងថាជានាគទេនៅក្នុងប្រាសាទនឹងនៅប្រាសាទទាំងអស់នឹងទៅប្រកបនៅក្នុងឋាននាគទាំងអស់ដែលរដ្ឋរបស់នាគណាទៅក្នុងឋាននាគបាត់ទៅហើយនាងនឹងអត់ដឹងស្មានតែឋានមនុស្សអីធម្មតាបានដឹងឃើញមានប្រសាទឃើញអីស្កំស្កាយយ៉ាងទៅល្អ
ល្អគួរដល់នៅសេចក្តីរីករាយនៅក្នុងឋាននេះនឹងហើយពពួកនេះកញ្ញាទាំងឡាយក៏មានការហែហមបូជាចំពោះនាងសមតជាហើយព្រះរាជាព្រះបាទធរតដែលជាស្ដេចនេះនឹងក៏បានបូជានាងហើយតម្កល់តម្កើងនាងលើពួកនេះកញ្ញាទាំងឡាយក្រោយមកមិនយូរប្រហែលនាងសមតជាក៏បានតាំងកណែកើតកូនណែមានផ្ទៃពោះណែជាមួយនឹងនេះអត់ដឹងថាជានេះផងកើតកូនមកចេញមកកូនមនុស្សណែប៉ុន្តែកូនហ្នឹងក៏ឲ្យនិមិត្តទៅជាមនុស្សដែរតាមពិតនេះទេកូនហ្នឹងកើតកូនមកជាកូនពោះទេប៉ុន្តែនិមិត្តទៅជាមនុស្សវិញកូនប្រុសណែមានឈ្មោះថាសុទេសនៈណាកូនបងណាក្រោយមកទៀតណាມັນយូរប្រមាណនាងសមតជាហ្នឹងក៏បានប្រសូតបុត្រមួយទៀតឈ្មោះថាណាតតតឈ្មោះថាតតតហើយតតតហ្នឹងគឺជាព្រះបរមពោធិសត្វហ្នឹងហើយណាហើយក្រោយមកទៀតមានបុត្រប្រុសមួយទៀតហ្នឹងសត្វតប្រុសអានសតាមពិតនេះទាំងអស់ហ្នឹងមានបានដឹងថានេះអីហ្នឹងបានតែមនុស្សអញ្ចឹងទៅបានដាក់ឈ្មោះថាសុភោគៈអានេះឲ្យបានមួយទៀតហ្នឹងកែផងញឹកមកយើងថាញឹកហ្នឹងណាតាមពិតទី2ឆ្នាំឲ្យបានមួយអញ្ចឹងទៅនឹងបានកូនទី4ហ្នឹងឈ្មោះអរថៈឈ្មោះអរថៈនេះហ្នឹងហើយប្រាប់កូនកូនណាកុំឲ្យនិមិត្តខ្លួនជានេះអីអីហើយម្ដាយឃើញម្ដាយបីណាក់ថ្នមកូនហ្នឹងទៅតែប៉ិតមិនដឹងថាជានេះអីអត់ដឹងផងណាបើសិនជាបីចេញមកពោះវេលប៉ុណ្ណឹងរត់ទៅណាទេហ្នឹងពេលមួយនោះនេះកូននាគហ្នឹងទី4ឈ្មោះឧបរដ្ឋៈហ្នឹងឈ្មោះអរដ្ឋៈអរដ្ឋៈហ្នឹងពួកនាគកំឡោះទាំងឡាយប្រាប់ព្រះរាជបុត្រអត់ដឹងទេពមេដារបស់ព្រះរាជបុត្រហ្នឹងជាមនុស្សទេណាព្រះរាជបុត្រមិនមែនជាមនុស្សទេព្រះរាជបុត្រជានាគជាពស់ហើយពមេដាហ្នឹងអត់ដឹងទេអត់ដឹងថាព្រះរាជបុត្រហ្នឹងជាពស់ទេណាពួកកំឡោះនាគហ្នឹងគេប្រាប់អញ្ចឹងគឺយើងនឹងប្រឡាចមេដាម្ដងទៅលេងមេដាណាអាហ្នឹងតបៅសុំមេដាបៅមេដាហ្នឹងក៏បីឲ្យពមៀតឲ្យកូននឹងឲ្យបត់នឹងបៅទៅសពទៅពងទៅបីចាញ់នាកមកវិញអូភ័យណាស់អាហ្នឹងនោះស្រីផងខ្លាចនេះខ្លាចពោះហ្នឹងឯងដល់តែចេញមកពោះបណ្ណាណៃអញ្ចឹងប្រឡែងក៏វត្តចោលវត្តទៅស្រែកយ៉ៃឡើងហើយកូនហ្នឹងតម្លាក់ទៅប៉ះភ្នែកបែកភ្នែកមួយហ្នឹងឯងលេងច្រើនណាមកលេងកុំឲ្យលេងណាតែលេងអញ្ចឹងបាបណាលេងម្ដាយហ្នឹងអញ្ចឹងទៅបាន
ព្រះជារបាទធតរតដែលជាបបៃដាឬឬនាងសមុទ្រជាដែលជាមហេសីស្រែកអញ្ចឹងមកផ្អើលចេញមកនារាធ្វើឲ្យមហេសីយើងស្រែកបានពួកគេប្រាប់ទៅថាព្រះជាបុត្រទៅឈ្មោះអរថៈខំអរថៈពួកដែលឯងយកអរថៈទៅសម្លាប់ចោលខំហ្នឹងស្រឡាញ់ប្រពន្ធថាកំអោយអោយប្រឡាចនាងហ្នឹងអញ្ចឹងទៅបាននាងនឹងវរកវរាជាព្រះអង្គកុំបៀតបៀនបុតអីដឹងរឿងហើយដឹងរឿងប្រាប់ទៅជានាកនៅឋាននាកទាំងអស់នឹងអញ្ចឹងទៅសូមព្រះអង្គកុំបៀតបៀនបុតអីឥឡូវនឹងបុតដល់នៅភិបិកាទៅទៀតអញ្ចឹងសូមព្រះអង្គនឹងអភ័យទោសដល់បុតរបស់យើងផងនឹងអញ្ចឹងទៅបានព្រះជាព្រះបាទធតរតតែជាស្ដេចនេះហ្នឹងក៏បានលើកលែងទោសឲ្យថាបុត្រឯងសំណាងហើយដែលប្រមាថដាហ្នឹងសុំកុំឲ្យយើងធ្វើទោសតនចំពោះបុត្រឯងនោះបានឲ្យគេនាំចេញទៅនឹងក្រោយមកបុត្រទាំងអស់ហ្នឹងមានវ័យធំទៅពេញកំឡោះទៅក៏បានចែកដែកខាដែនខេតឲ្យបុត្រទាំង4នាក់ហ្នឹងទៅប្រមាណជាម្នាក់ហ្នឹង500យោជចែកទីតាំងហើយមានពួកនាងកញ្ញាហ្នឹងហែហោមរាប់ពាន់នាក់អញ្ចឹងទៅមានសម្បត្តិដូចជាសម្បត្តិទឹកអញ្ចឹងនឹងពួករាជបុត្រទាំងអស់មានសុទ្ធសនៈមានសុភោគៈមានអរថៈអីទាំងអស់ហ្នឹងមួយខែទៅគាល់ពមេតតាបបៃតាម្ដងចំណែកខាងតតតដែលជាព្រះបរមពុទ្ធិស័ក្តិហ្នឹងកន្លះខែទៅជួបពមេតតាបបៃតាម្ដងទៅជួបហើយមានការគោរពនមស្ការបូជាពមេតតាបបៃតាហ្នឹងដល់សេចក្តីគោរពណាស់នៅក្នុងការប្រជុំវិនិច្ឆ័យកិច្ចការងារផ្សេងៗនៅក្នុងពិភពនេះនោះណាតតតានឹងតែងតែមានការជួយបៃតាគ្រប់កិច្ចការងារដំណោះស្រាយណាណាតតតានឹងតែងតែជួយជានិច្ចក្រោយមកណាបៃតានឹងក៏នាំបុត្រនឹងទៅឋានតាវតឹងនេះនឹងនាំទៅឋានតាវតឹងស្ដេចនេះនឹងទៅប្រជុំជាមួយនឹងព្រះអង្គព្រះអង្គហ្នឹងក៏មានការប្រជុំរាល់កន្លះខែអីចឹងទៅបូកសរុបកិច្ចការងារអីខ្លះទេព្រះអង្គការងារច្រើនណាស់គិតរឿងមនុស្សមនុស្សណាធ្វើបុណ្យមនុស្សណាធ្វើបាបហ្នឹងគិតថ្ងៃថ្ងៃចង់ឲ្យមនុស្សធ្វើបុណ្យតែអញ្ចឹងទៅបានក្នុងការនោះបញ្ហាមួយហ្នឹងកើតឡើងអត់មាននរណាអាចដោះស្រាយបានដល់អាចដោះស្រាយបានអញ្ចឹងទៅក្នុងការនោះព្រះបរមពុទ្ធិស័ក្តិហ្នឹងនៅទីនោះដែរនាកឈ្មោះតតតៈហ្នឹងនៅទីនោះដោះស្រាយចេញកិច្ចការងារហ្នឹងដោះស្រាយបានដោយងាយដោយបញ្ញារបស់ព្រះបរមពុទ្ធិស័ក្តិនឹងដល់អញ្ចឹងទៅព្រះរាជាស្ដេចទេវរាជគឺសកទេវរាជហ្នឹងក៏ជ្រះថ្លាថាអ្នកអាសាមកគាល់យើងណានាំមកគាល់ទៅដោះស្រាយបញ្ហាអីផ្សេងផ្សេងនៅឋាននេះហ្នឹងបើនៅឋានតាវតឹងហ្នឹងបានគ្រប់ករណីទាំងអស់
បញ្ញារបស់ព្រះបរមពុរស័ក្តិហ្នឹងដូចជាផែនដីយ៉ាងធំទូលាយចឹងទៅបានប្រអិនហ្នឹងដាក់ងារឲ្យដាក់ឈ្មោះឲ្យមួយទៀតថាភូរទត្តនិកករាជណាឈ្មោះភូរទត្តនិកករាជណាតែបាននៅក្នុងជាតកហ្នឹងគេដាក់ឈ្មោះថាភូរទត្តជាតកភូរិហ្នឹងដូចជាផែនដីអញ្ចឹងតត្តហ្នឹងគឺជាឈ្មោះរបស់ព្រះបរមពុរស័ក្តិបានឈ្មោះថាភូរទត្តនឹងបានភូរទត្តនិករាជនឹងព្រះបរមពុរស័ក្តិនឹងតែងតែទៅគាល់ព្រះរាជាប្រអិនណាជាញឹកញាប់ឃើញវិញយន្តប្រសាទរបស់ព្រះរាជាឃើញសម្បត្តិរបស់សកទេវរាជនឹងអស្ចារ្យនឹកឃើញថាសម្បត្តិនេះនឹងមិនអីអស្ចារ្យគិតថាប្រយោជន៍អីដោយសម្បត្តិទាំងអស់នោះដែលយើងត្រូវជាប់ជំពាក់យើងនឹងខំប្រព្រឹត្តបដិបត្តិសមាទាននៅឧបោសថសិលណាចឹងណឹកឃើញចង់សមាទាននៅឧបោសថមិនចង់បានសម្បត្តិនេះអីប៉ុណ្ណឹងទេចង់បានសម្បត្តិជាទេវតានិងជាឧបនិស័យខ្លាំងក្លាក្នុងការបានសម្រេចនៅសពញ្ញត្តញាណបានត្រឡប់មកឋាននាគវិញទៅជាពមេតាបៃតាសូមពមេតាបៃតាដើម្បីនឹងរក្សាឧបោសថរក្សាឧបោសថទៅនឹងបានពមេតាបៃតាក៏អនុញ្ញាតឲ្យបុត្រនឹងរក្សាឧបោសថណាប៉ុន្តែបុត្រនឹងកុំចេញទៅកន្លែងដែនដីរបស់មនុស្សណាក្រែងបានមនុស្សនឹងបៀតបៀននៅក្នុងពិភពនេះនឹងហើយណាព្រះបរមពុទ្ធសាសន៍គិតថានៅក្នុងពិភពនេះច្បោកច្បោលដល់ពួកនាងរាជកញ្ញាផ្សេងដល់នាងកញ្ញាផ្សេងផ្សេងនឹងច្បោកច្បោលដល់ពួកគណៈណាស់អញ្ចឹងបានចេញទៅដែនដីរបស់មនុស្សទៅគង់អាស្រ័យនៅនឹងលើដំបូកមួយនៅអត្តភាពនិមិត្តខ្លួនធ្វើជាអត្តភាពរបស់មនុស្សហើយទៅសមាទាននៅឧបោសថនៅលើដំបូកនឹងឯងហើយឲ្យពួកនាគកញ្ញាទាំងអស់ហ្នឹងទៅបម្រើព្រះអង្គ10នាក់ម្ដង10នាក់ម្ដងណាគឺនាំនៅគ្រឿងសក្ការៈបូជាទៅបូជាចំពោះព្រះបរមពុរស័ក្តិហ្នឹងទៅម្ដង10នាក់ទៅកុំឲ្យទៅទាំងពាន់ទាំងពាន់អញ្ចឹងច្រើនណាស់ណាបានទៅអញ្ចឹងហើយព្រះបរមពុរស័ក្តិហ្នឹងក៏តាំងចិត្តសមាទាននៅឧបោសថទៅក្នុងទីនោះជាយូរឆ្នាំរហូតតទៅយាយអំពីនៅនឹងក្រុងពរិនិស័យមានព្រាមម្នាក់ដែលអាស្រ័យទៅនៅក្នុងការបរបាញ់សត្វនិងនេសាទផ្សេងផ្សេងនៅក្នុងព្រៃនៅក្នុងទន្លេក្នុងស្ទឹងនឹងបានអាស្រ័យនៅក្នុងទីនោះហើយមានបុត្រមួយផងឈ្មោះសោមតតណាបុត្រហ្នឹងក៏ទៅតាមបិតាណាធ្វើដំណើរទៅជាមួយនឹងបិតាដើម្បីនឹងបរបាញ់សត្វណាធ្វើដំណើរដើរទៅដើរទៅក៏បានបាញ់នៅសត្វមានសត្វមួយនោះរត់ទៅដេញតាមដេញទៅរហូតដល់ចូលព្រៃជ្រៅ
ទៅដល់កន្លែងព្រះបរមពោធិសត្វទាំងឯងទៅក្នុងទីនោះក៏បានបាញ់បានបាញ់បានទៅវិយប់បាក់ទៅវិញអញ្ចឹងអ្នកដេកនឹងសិនឡើងដេកលើប្រគៀបឈើដេកលើប្រគៀបឈើទាំងពីរអ្នកឪកូននឹងទៅចិត្តភ្លឺឡើងស្រាប់តែពួកនាងកញ្ញាមក10នាក់10នាក់មកគាល់ព្រះបរមពោធិសត្វឃើញអញ្ចឹងណាឃើញក៏ងើបពីព្រលឹមទៅឃើញអញ្ចឹងហៅបត់ហៅកូនសោមតាត់ទាំងហៅឲ្យក្រោកអត់ក្រោកអត់ក្រោកមានទៅម្នាក់ឯងទៅលោបលោបទៅគាត់តែឃើញប៉ុណ្ណឹងនាងស្រីស្រីនាងញីហ្នឹងនាងនាងកញ្ញាទៅក្នុងដីអស់លេងបាត់អស់នៅតែព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វហ្នឹងក៏នៅទីនោះទៅបានព្រាហ្មណ៍ហ្នឹងក៏សួរព្រះបរមពោធិសត្វថាអ្នកជាអ្វីមានភ្នែកក្រហមមានចន្លោះស្មាទូលាយអង្គុយក្នុងកណ្ដាលនៃព្រៃយទីណមកបូជាដោយផ្កាឈើស្រីទាំង10អ្នកនោះជាអ្វីដែលត្រត្រង់នៅសង្វាជាវិការនៃមាសមានសម្ពុតដ៏ល្អកំពុងឈរសំពះណាសួរពួកនាងនឹងជាអ្វីហើយព្រះអង្គជាអ្វីនឹងអ្នកជាអ្វីនឹងហើយអ្នកជាអ្វីមានដៃធំរុងរឿងក្នុងកណ្ដាលព្រៃដូចជាភ្លើងឆេះដូចជាភ្លើងដែលឆេះក្រហមហ្នឹងទៅណាហើយអ្នកជាយៈណាមួយដែលមានឫទ្ធិមានស័ក្តិធំឬក៏ជានាគមានអានុភាពធំសួរជាយៈឬក៏ជានាគញ៉ាំភ្នែកក្រហមមានស្មាធំទលាយអញ្ចឹងនេះមកធ្វើជាមនុស្សនោះនឹងបានព្រះបរមពោធិសត្វក៏បានប្រាប់ទៅថាខ្ញុំជានាគមានឫទ្ធិមានដៃជះតែគេកន្លងមិនបានថាមានឫទ្ធិមានអានុភាពខ្លាំងណាស់ប្រសិនបើខ្ញុំក្រោតហើយអាចចាត់សំបីនៅជន្នបទដែលបរិបោដោយភោគៈដោយដៃជះរបស់ខ្ញុំបានតែក្រោតហើយគឺមិនបានទេហើយបើបើកភ្នែកសន្លឹងទៅឆេះណាខ្លាំងណាស់ណាមានរិទ្ធណាស់ហើយបានប្រាប់អំពីប្រវត្តិពងសាវតារបស់ខ្លួនថាមាតារបស់ខ្ញុំឈ្មោះសមតជាណាបិតារបស់ខ្ញុំឈ្មោះធតរតខ្ញុំជាប្អូននៃនិករាជឈ្មោះសុទស្សនៈជនទាំងឡាយស្គាល់ខ្ញុំថាភូរតតប្រាប់អញ្ចឹងណាប្រាប់អំពីនាងសមតជាហ្នឹងគេស្គាល់ណែនាងសមតជាហ្នឹងវិមលជាមនុស្សដែរបានប្តីនាគណែប្រាប់ហើយប្របីតាហ្នឹងជាស្ដេចនាគឈ្មោះធតរតណែហើយជាប្អូនរបស់សុទស្សនៈគេហៅខ្ញុំថាជាភូរតតហ្នឹងអញ្ចឹងទៅបានព្រះបរមពោធិសត្វក៏លែកឃើញណែក៏លែកឃើញនៅព្រៀននឹងដឹងថាព្រៀននេះកាចឃូខើណាស់នឹងអាចបៀតបៀននឹងធ្វើឲ្យអន្តរាយដល់សិលរបស់យើងជាពិតប្រាកដអញ្ចឹងយើងគិតធ្វើម៉េចលួងលោមនាគនឹងអានលួងលោមព្រៀននឹងទៅលេងឋាននាគទៅលេងឋាននាគទៅថាព្រៀនឯងទៅឋាននាគទៅយើងនឹងបូជាដោយ
គ្រឿងសក្ការៈដោយទ្រព្យសម្បត្តិនិងដោយការមកគុណផ្សេងផ្សេងហេខ្ញុំព្រះអង្គទៅមិនបានទៅហេយើងនាំទៅបានណាហើយចាំមកខ្ញុំព្រះអង្គនាំកូនទៅទៀតបានអត់ទោះទៅតែឯងអត់បាននេះនាំកូនទៅដែរតែហៅសោមកទាត់មកនៅសោមកទាត់ហ្នឹងក៏មកដែរដឹងរឿងចឹងទៅក៏នាំគ្នាទៅឋាននេះចឹងទៅបានភូរទាត់នេកករាជព្រះបរមពោធិសត្វហ្នឹងក៏បានទូលទៀតថាលោករមែងឃើញនៅអន្លង់ទឹកណាដ៏ជ្រៅដែលហូរគួចសពកាលជាអន្លង់ទឹកគួរខ្លាចអន្លង់ទឹកនោះជាទឹកជាលំនៅរបស់ខ្ញុំមានជំរៅច្រើនរយនៃជួរបរោះដល់កលេចឃើញនៅទឹកហ្នឹងទៅឃើញហ្នឹងជាកន្លែងរបស់ខ្ញុំដែលមានជំរៅជ្រៅណាគួរដល់ភាពភ័យខ្លាចណាស់ចំពោះទឹកគួចហ្នឹងនឹងបានថាអ្នកកុំខ្លាចអីណាចូលទៅកាន់ស្ទឹងញាក់មនីដែលមានទឹកខៀវដែលហូរមកអំពីកណ្ដាលព្រៃជាកន្លែងដែលកងោកនិងក្រៀលយំជាស្ទឹងត្រជាក់ខ្សែងខ្សានជាលំនៅរបស់ពួកអ្នកមានវត្តជាលំនៅរបស់អ្នកមានធរអ្នកមានវត្តបដិបត្តិល្អចំពោះមេត្តាបិតាណាស់ហើយបានណាស់ព្រាហ្មណ៍ហ្នឹងក៏បានព្រមទទួលទៅក៏នាំគ្នាចូលទៅនៅក្នុងឋាននេះហ្នឹងហើយបានព្រះបរមពោធិសត្វហ្នឹងពោទិដ្ឋាមនីព្រាហ្មណ៍អ្នកព្រមទាំងកូនមកដល់ភពនេះនោះហើយនឹងបានប្រពន្ធឲ្យពួកនាងកញ្ញាហ្នឹងមកមកបម្រើតែម្ដងបានថាមនីព្រាហ្មណ៍យើងនឹងបូជាអ្នកដែលកាមទាំងឡាយរបស់យើងអ្នកចូលនៅជាសពចោះនឹងបានព្រាហ្មណ៍នឹងកូនរបស់ខ្លួននឹងក៏នៅក្នុងទីនោះនៅអស់មួយឆ្នាំនៅអស់មួយឆ្នាំតែអញ្ចឹងទៅក៏ដោយព្រាហ្មណ៍នឹងអត់មានបុណ្យញាតិយើងអត់បុណ្យឃើញវិមានប្រាសាទអីរបស់ស្ដេចនាគឈ្មោះភូរទត្តនាគរាជនឹងថាដូចជាកន្លែងលោកកណ្ដោនរោដូចជាមិនស្អាតហើយឃើញពួកនាគកញ្ញាដូចជាបិសាចអីយ៉ាងទៅអានោះវាទៅអញ្ចឹងមនុស្សអត់បន់ចំណាយកូនអីទេកូនអីនាគនឹងស្ព្រាមនឹងក៏គាត់នឹងខ្លាចអត់ចាំនៅអញ្ចឹងទៅគាត់ថានាំវត្តទៅលេងស្រុកវិញទៅត្រឡប់ទៅស្រុកវិញត្រឡប់ទៅមនុស្សវិញមួយឆ្នាំណាបាទអញ្ចឹងទៅក៏គាត់ថាយើងមានតែទៅសុំព្រះបរមពុរិស័ទគឺធៈភូរទត្តនិករាជនឹងទៅសុំហើយបានទៅជួបនៅព្រះបរមពោធិសត្វទៅសុំសរសើរអំពីសម្បត្តិរបស់ព្រះបរមពោធិសត្វហើយខ្លួនឯងនឹងចង់ត្រឡប់ទៅវិញមុននឹកស្រុកហ៎ឆ្នាំហើយនឹងបានព្រានហ្នឹងក៏បានពោលថាផែនដីមានផ្ទៃរាបស្មើដោយជុំវិញមានដើមក្រឹស្នាច្រើនដីដាស់ដោយមេភ្លៀងមានស្មៅខៀវដល់ល្អឧត្តមណាព្រៃជ្រំគួររេចរាយស្រះបកណីទាំងឡាយដែលបញ្ញកម្មរបស់ព្រះអង្គនិមិត្តល្អហើយជាទីរីករាយដែលហងយំហើយមានផ្កាឈូកធ្លាក់ចុះ
ណារៀបរាប់នៅកន្លែងនឹងស្អាតណាដូចជាឋានរបស់មនុស្សអញ្ចឹងសសរមានជ្រុង8ដែលគេធ្វើល្អហើយជាវិការៈនៃកាយពីទូទាំងអស់ប្រសាទទាំងឡាយមានសសរ1000ដល់ពេញដោយនាគកញ្ញាភ្លឺរុងរឿងណានៅក្នុងឋាននាគនឹងប្រសាទសរមានជ្រុង8ពួកនាគនាគកញ្ញាទាំងឡាយនឹងមានរស្មីភ្លឺត្រចះត្រចង់នឹងហើយអញ្ចឹងទៅក៏បានពោលរៀបរាប់អំពីសម្បត្តិរបស់ព្រះបរមពោធិសត្វនឹងហើយក៏បានពោលថាព្រះអង្គបានដល់នៅទិព្វវិមានណាវិមានជាទិព្វដោយបុណ្យរបស់ព្រះអង្គជាវិមានមិនចង្អៀតជាទីខ្សែងគូរីករាយប្រកបដោយសេចក្តីសុខយ៉ាងក្រៃលែងហើយបានថាខ្ញុំសម្គាល់ថាព្រះអង្គមិនប្រាថ្នាវិមានរបស់ព្រះអង្គជាសហស្នេហ៍ទេព្រោះថារិទ្ធិរបស់ព្រះអង្គនេះដ៏ធំដូចជារិទ្ធិនៃព្រះអង្គដ៏រុងរឿងដែរថាព្រះអង្គមិនប្រាថ្នាសម្បត្តិជារបស់ព្រះអង្គទេព្រោះព្រះអង្គក៏មានឫទ្ធិមានសម្បត្តិនឹងក៏ក្រៃលែងដូចជាព្រះអង្គអញ្ចឹងនឹងបានព្រះបរមពោធិសត្វមិនទទួលទេណាព្រោះសម្បត្តិរបស់ព្រះអង្គនឹងក្រៃលែងណាគឺយើងមើលទៅថាសម្បត្តិរបស់ស្ដេចនាគនឹងអស្ចារ្យមាននាគកញ្ញាមានប្រាសាទណាណាមានស្រះបោកអណៃដូចជាឋានទេវតាតែអញ្ចឹងទៅគាត់ថាអស្ចារ្យប៉ុន្តែព្រះបរមពោធិសត្វពោលថាអានុភាពរបស់ព្រះអិនអានុភាពរបស់លោកកបាលទាំង4ស្ដេចចតុលោកកបាលទាំង4ហ្នឹងញ៉ាំងអំណាចឲ្យប្រព្រឹត្តទៅជាអ្នកបម្រើព្រះអិនក្ដីអ្នកមិនក៏បែកដឹងបានដោយចិត្តទេយើងមិនអាចដឹងថាសម្បត្តិរបស់ព្រះអិននឹងអស្ចារ្យបណ្ដាសម្បត្តិរបស់ស្ដេចចតុលោកកបាលទាំង4នឹងអស្ចារ្យបណ្ដាយើងអត់អាចដឹងដោយការនឹកគិតបានទេអស្ចារ្យណាស់ណាសម្បត្តិរបស់ព្រះអិននឹងអស្ចារ្យណាស់ណាយើងចេះសម័យថាអូចេះមួយចេះមួយប៉ុន្តែយើងអត់អាចដឹងបានដោយចិត្តដោយការគិតរបស់យើងនឹងយើងអត់អាចដឹងបានទេនឹងបានព្រាហ្មណ៍ឡើងក៏ថាសុំថាទៅសុំទៅឋានមនុស្សវិញណាសុំព្រះអង្គសុំព្រះរាជាហ្នឹងណាណាព្រះរាជាក៏មិនជាខ្វាត់អីទេណាដោយនឹកឃើញបានមកដល់ទីនោះគិតថាកុំឲ្យមានការបៀតបៀនចំពោះព្រះអង្គថ្ងៃក្រោយនឹងហើយបានព្រះជាប្របាទភូរទត្តនិករាជនៃព្រះបរមពោធិសត្វនឹងក៏មិនបានទៅខាត់ចំពោះព្រាមទាំងពីរអ្នកកូននឹងដែរនឹងអញ្ចឹងនឹងនេះញាតិញោមអាចពិចារណាអំពីរឿងសម្បត្តិរបស់នាគនិងសម្បត្តិរបស់ព្រះឥន្ទ្រប៉ុន្តែបើប្រៀបជាមួយនឹងសម្បត្តិមនុស្សចោលថាមនុស្សនឹងក្តៅផងរជាផងវេទនាណាស់តែបរមពោធិសត្វពោលថាខ្ញុំប្រាថ្នាវិមាននោះរបស់ទេវតាទាំងឡាយអ្នកស្វែងរកសេចក្តីសុខបានជារក្សាអបោសុតហើយដេកនៅលើក្បាលដំបូកណាថាដែលយើងទៅរក្សាអបោសុតហ្នឹងព្រោះมันបានប្រាថ្នាសម្បត្តិរបស់ខ្លួនឯងទេចង់បានសម្បត្តិរបស់ទេវតាប្រសើរក្រៃលែងណាសម្បត្តិរបស់ព្រះអិនហ្នឹងគឺប្រសើរក្រៃលែងណា
ចឹងទៅបានព្រៀននេសាទព្រៀនប្រមាញ់ហ្នឹងក៏បានថាឯខ្ញុំព្រមទាំងកូនស្វែងរកមរឹកបានចូលទៅកាន់ព្រៃញាតទាំងនោះមិនដឹងថាខ្ញុំស្លាប់ឬរស់ទេខ្ញុំសូមលាព្រះភូរតតជាបុត្រជាបរិជ្ជតិដាក្នុងដែនកាសីព្រះអង្គមានយុសយើងខ្ញុំបើព្រះអង្គព្រមអនុញ្ញាតហើយក៏បីឃើញនៅពួកញាតដែលថាពួកយើងខ្ញុំមកក្នុងទីនេះអស់កាលដ៏យូរហើយពួកញាតរបស់ខ្ញុំព្រះអង្គគិតមកខ្ញុំព្រះអង្គមិនដឹងថាខ្ញុំព្រះអង្គនឹងស្លាប់ឬរស់ទេអញ្ចឹងខ្ញុំព្រះអង្គព្រមទាំងកូននឹងសូមត្រឡប់ទៅវិញប្រសិនបើព្រះអង្គប្រសិនបើព្រះអង្គនឹងអនុញ្ញាតនឹងបានព្រះព្រះភូរតនគរិញក៏បានថាឲ្យនោះពិតជាសេចក្តីពេញចិត្តរបស់ខ្ញុំហើយត្រង់ដែលអ្នកនៅក្នុងសំណាក់នៃខ្ញុំព្រោះថាកាមទាំងឡាយប្រកបដូច្នេះអ្នកមិនងាយបានក្នុងពួកមនុស្សទេថាមិនចង់ឲ្យទៅទេថាដែលអ្នកទាំងឡាយបាននៃកាមគុណយ៉ាងនេះនឹងគឺប្រសើរណាស់សភាពជាមនុស្សមកបានសម្បត្តិយ៉ាងនេះនឹងគឺមិនងាយបានទេអ្នកនៅក្នុងទីនេះហើយហើយបានមិនព្រមព្រមទៅបានព្រះរតនអ្នកក្រេតហ្នឹងក៏បានពោទៀតថាអ្នកដែលខ្ញុំបូជាហើយដោយការទាំងឡាយរបស់ខ្ញុំបើមិនចង់នៅទេខ្ញុំនឹងអនុញ្ញាតឲ្យអ្នកសូមអ្នកទៅជួបនៅពួកញាតិដោយសួស្តីចុះនឹងហើយបានព្រះបរមពុរស័ក្តិនឹងប្រទាននៅទ្រព្យសម្បត្តិរតនៈផ្សេងផ្សេងព្រមទាំងកែវមណីណាដល់ព្រាមនឹងតែព្រាមនឹងអត់យកអត់បន់អត់ចង់យកណាណាអស់មកបាត់នឹងអញ្ចឹងគាត់យកអត់បានណាយកទៅហើយនឹងត្រូវលាយរលាយបាត់ទៅទៀតណាជិះមើលតទៅថ្ងៃស្អែកណាណាអញ្ចឹងសូមអនុមោទនាណាស់ឯងពេញសីលបារមីណាចាំមើលតិចទៀតចាំមើលមាននាយអាយលំពីដែលអ្នកចាប់ពស់នឹងធ្វើបាបព្រះអង្គយ៉ាងម៉េចគង់ដឹងណាណាលំបាកណាស់នឹងចឹងប៉ុណ្ណឹងចាស់ខ្ញុំទុក្ខបត្តាចណិនតង្ខាភយាបត្តាចណិនភយាសោកាបត្តាសោកាហោតសំពេបេបាណេណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៃសេចក្តីទុក្ខហើយនៅភ័យសូមឲ្យជាសាត់បាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោមជាសាត់បានសេចក្តីសោកទៅរងសូមអនុមោទនាសីលបារមីសូមអនុមោទនានៈមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតស្សៈភគ្គវតោសម្ពុទ្ធាសនៈមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសរិកិរិយានមាសការថ្វាយបង្គំ
មានដល់ព្រះដ៏មានព្រះពីអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញយយធម៌ទាំងពួងដោយប្រពៃអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអត្ថាងគិការីយបថាចនេនានមខាបវេសាយអជចមគោនៃយានៃកោតាំងបណមាមេធម្មប្រសាទធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងដំណើរជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងតេរយាញាណជនដែលប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានធ្វើឲ្យត្រជារងងាប់បងនៅភ្លើងតងភ្លើងកែលែងជាធម៌ដ៏អត់ដំជាកូនញាងសានឲ្យចេញចាសង្សារតងខ្ញុំព្រះករុណាបង្គំនៅព្រះសាទធម្មនោដោយគោរមយេចធម្មាអតីតាចយេចធម្មាចយេធម្មាអាហារវានទាមិសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនៅពៀនព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមកក្តីព្រះធម៌ទាំងឡាយឯណាបងព្រះសម្មាសម្ពុទ្ធត្រង់ប្រដាស្ថានតុងក្នុងការសពថ្ងៃនេះក្តីខ្ញុំព្រះករុណាព្រះធម៌ទាំងឡាយនៅក្រមការទាំងពួងស្វាខាតោភគវតាធម្មោព្រះបរិយាតេធម៌គឺព្រះត្រៃបីដងជាធម៌ត្រង់ត្រាសំដែងហើយដោយល្អធម្មោព្រះណបលកន្តរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិន្ធកោព្រះអ
រិយបុគ្គលទាំងពួងដឹងបិណ្ឌឃើញបិណ្ឌដោយបែងចវេខណៈញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដតីនោនោកតេគឺឃើញច្បាស់ដោយខ្លួនឯងអាកាលេកោមិនរងចាំការគឺថាការបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសិកោអេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដតីឲ្យចូលមកមើលបានអោបណិយកោក៏បីបង្អើនចូលមកតងក្នុងខ្លួនដោយអំណាចនៃពាវនីបាយចាតាំងវេទិតាពោវេញញោហេជាធัวគឺអ្នកប្រាជ្ញទាំងឡាយញោបកជាដើមក៏បីដឹងក៏បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនព្រះណាត់ខ្ញុំប្រកាសសិទ្ធិរបស់សកាថ្វាយបង្គំប្រជុំបីនៃបត្រៃរតតេជរតនៈដោដងម្ដំប្រសាទពងពោះដែលលោកអសិដីគោរពកោក្រៃដល់ក្រៃលែងសិទ្ធិរបស់សកាថ្វាយបង្គំចំពោះលោកម្ចាស់គ្រូមេត្តាបាឡោតឹមសឿនព្រះគ្រូចៅអធិការវត្តនិគរវ័នកុលតឹងនៅសន្និបាតសិកាផ្នែកអង្គមពលកណាគមចាស់ប្រសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនមណ្ឌលនេះសូមចម្រើនពរដល់ញាតិញោមទាំងអស់គ្រប់គ្នាដែលបានចេញមកជួបជុំនៅនីឧបឋានសាលាវត្តនិគរតវ័នកុលតឹងនៅក្នុងថ្ងៃ11កើតខែពកុនក្នុងពុទ្ធសករាជ2556ដល់ប្រមាណថ្ងៃទៀតហ្នឹងក៏ញាតិញោមចេញទៅបាត់ដបងណាណាបានចេញទៅអត់ណាប្រមមតន់ជុំណាហ្នឹងហើយយ៉ាងណាក៏យ៉ាងហ្នឹងចុះណាហ្នឹងហើយក៏ជារដូវមួយក៏ខិតចិត្តដល់ពេលចូលឆ្នាំទៀតហើយណាស់ឆ្នាំកន្លងទៅឆ្នាំកន្លងទៅដឹងបានធ្វើអីណាលោភៈក៏នៅត្រដដែលអញ្ចឹងទៅណាទោសៈនៅតែក្រាស់ណាមោហៈនៅពេញទំហឹងដឹងថ្ងៃណាស្រកទេនឹងតាមពិតទៅលោភៈដូចជាងាយស្រួលនៅក្នុងការកម្ចាត់ជាងណាញាតិញោមណាទោសៈយើងអាចអត់ធន់បានស្រួលតែរឿងលោភៈនេះដូចជាពិបាកមែនតើ
ណាបាទត្រូវទប់ទល់វាផ្នែកខាងសោមនំផ្នែកខាងការពេញចិត្តតែអញ្ចឹងធ្វើឲ្យចិត្តហ្នឹងវាស្ទុះទៅចិត្តហ្នឹងក៏វាត្រេកត្អាទៅនៅក្នុងលោកភៈហ្នឹងនៅក្នុងរាគៈហ្នឹងដល់សភាពនៃចិត្តតោសៈវាធ្វើឲ្យចិត្តហ្នឹងក្តៅធ្វើឲ្យចិត្តហ្នឹងលំបាកអញ្ចឹងដូចជាមិនសូវចង់ឯងរឿងតោសៈហ្នឹងវាយ៉ាប់ទៅរឿងលោភៈណាត្រូវចាប់ជំពាក់ត្រូវវឹកវរទៅជាមួយនឹងរូបជាមួយនឹងសម្លេងជាមួយនឹងក្លិនជាមួយនឹងរសហើយនឹងរសនឹងរត់ទៅឆ្ងាញ់มันឆ្ងាញ់កើតនឹងឲ្យលោភៈណានឹងអត់មានការចេះព្រមជាមួយនឹងអ្វីទាំងអស់នឹងទេគឺគាត់ថាបើមិនឆ្ងាញ់ក៏មិនឆ្ងាញ់ទៅចោលប៉ុន្តែដល់ឆ្ងាញ់គឺចោលជំពាក់ឆ្ងាញ់គឺរឿងចោលជំពាក់យ៉ាងទៅលំបាកណាស់តន្តែមានសតិគ្រប់គ្រាគ្រប់ពេលវេលាទៅលោភៈទោសៈមោហៈហ្នឹងវាក្រាបបន្តិចណាវាថយក្រោយបន្តិចណាវាអត់មានសតិទេហ្នឹងវាកើតសាច់ទៅចិត្តវាចង់កើតពេលណាក៏បានតែទៅលោភៈហ្នឹងមានហេតុគ្រប់គ្រាន់ហ្នឹងអញ្ចឹងញាតិញោមក៏តែប្រងប្រៀបស្មារតីនឹងឲ្យបានច្រើនត្រូវមានសតិគ្រប់ការថាអ្វីៗទាំងអស់ដែលយើងមានក្នុងបច្ចុប្បន្នហ្នឹងវាគ្រាន់តែជាការសន្មតទេគ្រាន់តែយើងសន្មតថាយើងមាននេះយើងមាននោះរហូតដល់តែរូបដែលយើងស្រឡាញ់យើងពេញចិត្តហ្នឹងមកក៏មិនមែនជារបស់យើងអីយើងលំបាកច្រើនណាស់ព្រោះរូបនឹងណាយាយោមយើងលំបាកណាស់បាក់ចាំវាថែមទាំងមានពាក្យច្រើនទៅទៀតចាំត្រូវមានស្មារតីថាយើងប្រឹងប្រែងសប្តាហ៍ថ្ងៃហ្នឹងមិនមែនទៅជាប់ជំពាក់ចំពោះរូបនឹងទេមិនមែនប្រឹងប្រែងទៅដើម្បីបានមកសម្រាប់គប់គុណកិលេសតណ្ហាឯណាគឺត្រូវកាត់បង់នៅការជាប់ជំពាក់កិច្ចការងារសពគុបការទាំងអស់ញាតិញោមបំពេញទៅដើម្បីជាប្រយោជន៍ដល់ការរួចផុតចាកអំពីសេចក្តីទុក្ខនេះណាកុំចង់នៅអីញាតិញោមភព3នេះពោពេញដោយសេចក្តីទុក្ខដែលយើងកំពុងតែអាស្រ័យនៅហ្នឹងទុក្ខច្រើនណាស់ណាភព3ហ្នឹងហើយយើងកំពុងតែរស់នៅកំពុងតែស្ទាបមួយអែលកំពុងតែជាប់ជំពាក់ចំពោះរូបសម្លេងក្លិនរសផលថាពៈចំពោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណចាំងប្រឹងប្រែងប្រព្រឹត្តបរិបត្តិទៅដើម្បីឲ្យផុតអំពីរូបនឹងទៅឲ្យផុតអំពីវេទនាឲ្យផុតពីសញ្ញាសង្ខារវិញ្ញាណនឹងទៅខំប្រឹងគោរពបម្រើព្រះសង្ឃអីទាំងអស់ហ្នឹងគោលបំណងរបស់យើងគឺចង់ឲ្យរួចផុតចាកទុក្ខណាសូមឲ្យខ្ញុំកណាខ្ញុំព្រះអង្គហ្នឹង
ឲ្យផុតអំពីភព3ហ្នឹងទៅណាដូចជាយើងទៅស៊ីឈ្នួលបំរើគេអញ្ចឹងបំរើគេសុំឲ្យគេដោះលែងគេថាតន់តែបំរើឲ្យគ្រប់10ឆ្នាំមកគេដោះលែងអញ្ចឹងយើងប្រឹងណាធ្វើការឲ្យល្អណាឲ្យគេដោះលែងអញ្ចឹងទៅនឹងយ៉ាងណាយើងប្រឹងប្រែងធ្វើបន់ហ្នឹងអត់មានត្រូវអីបានអំពីបន់ហ្នឹងទេណាគឺសុំឲ្យតែរួចខ្លួនតែប៉ុណ្្នឹងទៅបានណាណាព្រោះទោះបីយើងត្រូវបានសម្បត្តិអំពីលោកនេះរហូតដល់តថាគ្រប់គ្រងធ្វើទាំងមូលក៏នៅតែមានទុកដដែលអញ្ចឹងហ្នឹងនោះតែយើងគួរប្រាថ្នាអីនៅសម្បត្តិក្នុងលោកនេះគឺខំប្រឹងប្រែងសប្តាហ៍ថ្ងៃដើម្បីធ្វើយ៉ាងណាឲ្យខ្លួនឯងនឹងអស់នៅក្តីអាល័យអស់នៅការចាប់ចម្ពាក់ទៅនៅក្នុងភព3ហ្នឹងនឹងកិច្ចការងារចាត់ចែងក្នុងចង្ហាន់ព្រះសង្ឃបោសសម្អាតទីវត្តអារាមណាគោលបំណងគឺសុំយ៉ាងណាឲ្យតែផុតអំពីភព3ហ្នឹងទៅកុំចង់បានអីទៀតល្មមគ្រប់គ្រាន់ហើយណាល្មមគ្រប់ហើយល្មមឈប់ហើយឈប់ត្រូវការសុបប្រាថ្នាអីទៀតទៅវាຕົកណាស់បើនៅតែប្រាថ្នាបើនៅតែត្រូវការទេអត់ចប់ទេរឿងហ្នឹងវាត្រូវបន្តទៅមិនមានការចប់ឡើយណាអញ្ចឹងសុំតែមករួចខ្លួនតើធ្វើយ៉ាងណាបរិបត្តិយ៉ាងណាបំពេញយ៉ាងណានៅក្នុងមហាកុសលហ្នឹងគឺសុំឲ្យរួចខ្លួនតើកុំនៅជាប់ពាក់អីនឹងអ្វីអ្វីក្នុងលោកនេះព្រោះអ្វីអ្វីក្នុងលោកនេះយើងធ្លាប់បានហើយយើងធ្លាប់មានហើយយើងធ្លាប់ជួបហើយណាប៉ុន្តែវាមានបានមកដល់សពថ្ងៃនឹងណាវាមានបានធ្វើឲ្យចិត្តនឹងចេះគ្រប់ពីណាវាមិនបានធ្វើឲ្យចិត្តនឹងសពទេណាវាសពមកគ្រាសពមួយវាពេលវេលាតិចតួចហើយត្រឡប់មកវិញគឺសេចក្តីទុក្ខដល់ក្រឹកដល់ក្រៃលែងទុក្ខដល់ច្រើនដែលបង្កប់មកទៅនៅក្នុងវត្ថុកាមកិលេសកាមនឹងសត្វលោកច្រើនណាដែលថាត់នៅក្នុងអន្លង់គឺអវិជ្ជានឹងកំពុងតែស្វែងរកនៅសេចក្តីសុខអំពីរបស់ខាងក្រៅប្រឹងប្រែងកិច្ចការងារអ្វីអ្វីគ្រប់យ៉ាងមិនថាថ្ងៃមិនថាយប់ដើម្បីសេចក្តីសុខអំពីរបស់ខាងក្រៅណែលះហើយត្រូវប្រឹងប្រែងណែដើម្បីផ្គាប់គុណកិលេសណែប្រកបគុណតួតណ្ហានឹងឲ្យបានយ៉ាងនេះឲ្យបានយ៉ាងនោះទៅតណ្ហានឹងគេពេញចិត្តទៅយើងគ្រប់គ្នានឹងជាទាសតណ្ហាណាតណ្ហាទាសោសត្វលោកនឹងគឺជាខ្ញុំដាច់ផ្លៃនៃលោភៈនៃតណ្ហានឹងដែលតណ្ហានឹងបញ្ជាសត្វលោកនឹងឲ្យធ្វើរឿងរ៉ាវសពគប់បការក្នុងលោកនេះដើម្បីតែផ្គប់គុណតណ្ហាហើយយើងមានបានអីណាអត់ទេសោះដែលយើងប្រឹងសពថ្ងៃហ្នឹងមានបានអីដែលអ្វីត្រូវបានហ្នឹង
សោកសៅមនុស្សទាំងអស់ហ្នឹងតួតណ្ហាសោកហ្នឹងគេសោយហ្នឹងយើងនៅតែភពដដែលដូចជាយើងខំប្រឹងទៅលីទៅសែងរបស់មានតម្លៃមកសត្វទៅយកមកដល់គេទៅដើមយកអស់ដឹងតែយើងសោកស្ដាយប៉ុណ្ណាយើងតូចចិត្តប៉ុណ្ណាដែលខំប្រឹងប្រែងបានមកឲ្យសត្វតែគេយកទៅងាយទៅអញ្ចឹងហ៎យ៉ាងណាដែលយើងប្រឹងប្រែងក្នុងលោកនេះត្រូវបំពេញកិច្ចការងារអីសពគបការទាំងអស់ក្នុងជីវិតហ្នឹងឲ្យសត្វថាបានសេចក្តីសុខមកបានទ្រព្យសម្បត្តិនឹងមកទួតង់អាហារឯណោះទេជាអ្នកត្រូវបានត្រូវសើចែបសើយទៅនៅក្នុងកិលេសកាមវត្ថុកាមហ្នឹងទៅទួតង់អាហារសោះសត្វលោកនៅតែជាបុគ្គលអភ័ព្វដដែលណាមានបានអីដែលខំប្រឹងប្រែងធ្វើកិច្ចការងារគេយកអស់ដូចជាតួលខោនអញ្ចឹងខំសម្ដែងតួយំផងតួខ្លះហ្នឹងត្រូវគេវាយផងសម្ដែងចាប់ទៅគេអត់ឲ្យថ្លៃឈ្នួលគេឲ្យបាយតែមួយឆ្អែតអញ្ចឹងទៅហើយគេយកលុយទៅទាំងអស់តែយើងត្រូវខាតបង់ពេលវេលាខាតបង់កម្លាំងកាយនឹងយ៉ាងណាហើយយើងត្រូវតូចចិត្តយ៉ាងណាដែលយើងខំប្រឹងឲ្យអត់បានហ្នឹងអត់បាននឹងនោះនឹងយ៉ាងណាសត្វលោកអញ្ចឹងដែលប្រឹងប្រែងសពថ្ងៃហ្នឹងដើម្បីថាបានមកដែលខ្ញុំប្រឹងដើម្បីឲ្យបានរបស់នេះមកបានផ្ទះសំដែងទីកន្លែងក្តីប្រពន្ធឲ្យបានមកតែវាមិនបានសម្រាប់យើងឯណាគឺបានសម្រាប់តណ្ហាហ្នឹងទាំងដែលយើងហ្នឹងវាអត់មានបាត់ទៅហើយហ្នឹងយើងអត់មានផងតួទឹកការទឹករបស់យើងវាអត់មានអញ្ចឹងតែយើងត្រូវបានអីហើយតែយើងត្រូវខំដើម្បីនរណាទៀតបើក្នុងលោកនេះអត់មានយើងផងណាមានតែការហួងហែងយល់ច្រឡំទៅមកសង្សារវត្តហើយដែលយើងយល់ច្រឡំថាយើងនោះហើយត្រូវខាតបង់ច្រើនណាស់មកសង្សារវត្តមកយើងអត់មានអីសោះទីបំផុតយើងរកទៅអត់មានឃើញយើងសម្រាប់បានអីផងអញ្ចឹងយើងគួរប្រឹងដែរទៀតអត់ណាបើអ្វីទាំងអស់ដែលយើងប្រឹងមកទាំងប្រមាណយើងអត់បានអីផងហ្នឹងដែរតួត្រូវការតួប្រាថ្នាហ្នឹងគឺជាតួតណ្ហាសត្វលោកមាននៅឯណាហ្នឹងដែរតែយើងជាបុគ្គលអភ័ព្វណាស់នៅក្នុងភព3នេះហើយយើងនៅតែមិនព្រមរៀងនៅតែចង់នៅទៀតនៅតែចង់ប្រើទៀតអញ្ចឹងព្រះបរមពុរិស័ទនឹងប្រឹងប្រែងទៅបដិបត្តិនៅក្នុងការបំពេញបារមីដោយទានបារមីដោយសីលបារមីដើម្បីព្រះអង្គរួចផុតអំពីភព3រហូតដល់ដែលព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គមានត្រូវបានអីអំពីលោកនេះគ្រឿងសក្ការៈដែលពុទ្ធបរិស័ទបូជាព្រះអង្គមានយកទៅបានអីអត់ផងហ្នឹងទាំងដែរប្រវរកាយរបស់ព្រះអង្គ
មានពណ៌ដូចជាសម្បល់នៃមាសណាល្អល្អះយ៉ាងហ្នឹងក៏ព្រះអង្គអាចបានយកទៅទេណារូបកាយហ្នឹងក៏ដល់នៅអាពាកក៏ដល់នៅការបែកធ្លាយតើព្រះអង្គត្រូវបានអីអំពីលោកនេះដែលព្រះអង្គជាទេវតាលើទេវតាទាំងឡាយជាព្រំលើព្រំទាំងឡាយប្រសើរដោយមនុស្សនិងទេវតាទាំងឡាយយ៉ាងហ្នឹងព្រះអង្គត្រូវបានអ្វីអ្វីពីលោកនេះប៉ុន្តែទីបំផុតព្រះអង្គមានបានអីព្រះអង្គត្រឹមតែមករួចខ្លួនតែប៉ុណ្ណឹងឯងផុតតាំងពីភព3ហ្នឹងទៅព្រះអង្គអត់មានអាល័យទេហើយសាវកទាំងឡាយផ្សេងផ្សេងទៀតក៏អត់មានបានយកអីទៅវត្តចេតពលណាថាបិណ្ឌកសិទ្ធិសាងថ្វាយអស់រាប់តកោតណារាប់សពកោតណាហើយព្រះអង្គមានបានយកវត្តចេតពលនឹងទៅអីវត្តវេលវ័នណាហើយវត្តផ្សេងផ្សេងទៀតដោយជាវត្តរបស់បាសិកាវិសាខាពពីរាមកសាងអស់27កោតណាហើយដោយជាខោសតារាមកសាងអស់មសុធិកហើយសម្បត្តិស្ដេចចក្រដែលព្រះអង្គត្រូវបានព្រះអង្គអត់មានបានយកទៅសោះតែទេទៅព្រះអង្គបាននៅទីតឹងមួយដ៏មមួនព្រោះអត់មានត្រូវការអីអំពីលោកនេះការដែលយើងនៅត្រូវការនៅប្រាថ្នានៅចង់បានអំពីអ្វីអ្វីក្នុងលោកនេះយើងនៅតែខ្វះជានិច្ចនៅតែមិនគ្រប់គ្រាន់ដដែលនៅតែមិនឆ្អែតនៅតែខ្វះកន្លះមិនបានពេញលែងឡើយប៉ុន្តែដល់ថាយើងដាក់ចិត្តឈប់ប្រាថ្នាឈប់ត្រូវការអ្វីអ្វីក្នុងលោកនេះញឹកញោមនឹងគ្រប់គ្រាន់ណាដូរតែមួយរឿងត្រូវការនិងមិនត្រូវការតែប៉ុណ្ណឹងណាបើនៅតែត្រូវការពាក្យថាត្រូវការបើនៅថាវាអត់ទាន់ពេញវាមិនទាន់គ្រប់អញ្ចឹងដល់តែព្រះអរិយបុគ្គលលោកឈប់ត្រូវការអ្វីអ្វីក្នុងលោកនេះសម្បត្តិក្នុងលោកនេះលោកឈប់ត្រូវការលោកគ្រប់គ្រាន់មានគ្រប់គ្រាន់ហើយព្រោះអ្វីអ្វីដែលត្រូវបានក្នុងលោកនេះมันបានធ្វើឲ្យព្រះអរិយបុគ្គលគ្រប់ឯណាបានធ្វើឲ្យបឋមជននឹងគ្រប់ឯណាដល់តែលោកបានជាព្រះអរិយបុគ្គលលោកឈប់ត្រូវការអានឹងទៅបានផុតអំពីភព3ហ្នឹងទៅណាដូច្នេះយើងយើងក៏ត្រូវធ្វើដំណើរតាមផ្លូវហ្នឹងណាធ្វើដំណើរតាមផ្លូវរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបានយាងហើយណាទៅគាល់ព្រះអង្គទៅជួបព្រះអង្គត្រង់នៅពេលណាដែលញាតិញោមបានឃើញនៅធរត្រឹមតែជាទុក្ខសច្ចៈតាមតែជាសមុទ័យសច្ចៈជានិរោធសច្ចៈនិងជាមគ្គសច្ចៈបញ្ញាក៏ជាក់ច្បាស់ប្រកបឡើងឃើញត្រឹមតែជាទុក្ខសច្ចៈតែប៉ុណ្ណឹងញាតិញោមនឹងផុតអំពីភព3នេះទៅភ្លាមភ្លាមនឹងទៅតែម្ដងតែមិនចាំបាច់រងចាំយ៉ាងណាមួយនោះទេនៅពេលណាដែលឃើញដោយបញ្ញាប្រប្រីពិតហើយនោះនឹងអញ្ចឹងញាតិញោមប្រឹងប្រែងទៅណាដើម្បីឲ្យបានទៅដល់ទីមិនស្លាប់ណាទីមិនលំបាក
ទីណាដែលមិនមានសេចក្តីត្រូវការទីនោះហើយគឺជាព្រះនិព្វាននឹងចាំតទៅយើងនឹងបានបន្តរឿងរឿងភូរតតនិករាជបានប្រមាណ2ម៉ោងហើយណាណែហើយនៅច្រើនម៉ោងទៀតណានៅក្នុងប្រសោតនឹងវែងវែងណាស់ណាញាតិញោមនឹងបានស្ដាប់តើអាត្មាប្រឹងប្រែងនាំយកមកណាអធិដ្ឋានថាប្រឹងយកមកបែញាតិញោមបានជ្រះថ្លានឹងប្រគុណព្រះអង្គណាទៅបីថាយើងអត់ទាន់យល់ធម៌ពិតតែព្រះអង្គសម្ដែងទៅពិតមែនមិនតែយើងសំណាសំអំពីការជ្រះថ្លាចំពោះព្រះអង្គយើងស្ដាប់ទៅយើងនឹកជ្រះថ្លាហើយណោព្រះអង្គព្យាយាមណាស់ណាព្រះអង្គតស៊ូណាស់តម្រាំតែបានត្រាស់ជាពុទ្ធមែនទេពីមុនមកស្មានថាព្រះអង្គកសាងលំមលំមព្រះបានត្រាស់ដល់ស្ដាប់ធម៌លោកតាទៅអូយលំបាកណាគេដឹងប្រមាណរឿងទៀតទេនៅច្រើនរឿងហើយមិនដឹងមួយរឿងហ្នឹងព្រះអង្គត្រូវទុកលំបាកយ៉ាងណាដែលញោមស្ដាប់ទៅកើតនៅពុទ្ធានុសតិទៅតែម្ដងណាបាននៅពុទ្ធានុសតិមកនឹងយ៉ាងជាមិនសើមកដល់